សូមគោរពជំរាបសួរលោកសេដ្ឋរទស្សកិច្ចជនជាទីគោរពនេះគឺជាកម្មវិធីសម្រាប់ថតប្រចាំសប្តាហ៍ទីមួយរយៈការសិបនៅក្នុងសប្តាហ៍នេះប្រធានបទធំសូមបរិយាអំពីវិវាទព្រំដែនកម្ពុជា-ថៃអមដោយការពិភាក្សានៅក្នុងសន្យោជាមួយវិក្កាមមានបទពិសោធន៍ចំនួនព្រំដែនកម្ពុជា-ថៃពិសេសនៅតំបន់ប្រាសាទព្រះវិហារកើតមានរយៈពេលយូរឆ្នាំមកហើយតើចំនួននេះអាចបញ្ចប់បានឬទេត្រូវប្រើរយៈពេលប៉ុន្មានហើយត្រូវប្រើវិធីណាខ្លះ កម្មវិធីរបស់យើងនៅមហាជលុអ្នកនៅពេលបន្តិចទីនេះរីឯប្រធានមកគ្លីសូមបង្ហាញជូនអំពីទំនប់វារីអកេសនីសាយ៉ាបូរីដែលជាគម្រោងក្នុងប្រទេសឡាវក៏ប៉ុន្តែវាអាចប៉ះពាល់ដល់កម្ពុជាផងដែរវគ្គនយោបាយនិងសង្គមលោកលោកមីនឹងមហាជលុអ្នកអំពីការអនុវត្តច្បាប់កាតព្វកិច្ចយោធាចុងបញ្ចប់នៃកម្មវិធីគឺចំណោមអារម្មណ៍កម្មវិធីសមាធិប្រចាំសប្តាហ៍ទី190ស្ដីពីយុទ្ធនាការប្រយុទ្ធប្រឆាំងជាមួយក្រុមឈាម មនុស្សទេសនាប្រធានបកក្រុមប្រកាសកម្មវិធីសមាធិបានជួបសម្ភាសន៍ជាមួយមហាជនអំពីកិច្ចការព្រំដែនតែពេលនេះសូមអញ្ជើញតាមណាត់ទស្សនាកិច្ចសន្ទនារបស់លោកស្រីធូនៅក្នុងស្តូឌីយោនៅក្នុងថ្ងៃនេះកម្មវិធីយើងបានលើកយកប្រធានបទមួយដែលស្ដីអំពីវិវាទព្រំដែនរវាងកម្ពុជា-ថៃមកជម្រាបជូនដោយកម្មវិធីយើងបានអញ្ជើញអាយដាមបណ្ឌិតសភាចារសុំឈុំមុនមកធ្វើជាវាគ្មិនអាយដាមគឺជាអនុប្រធានរាជបណ្ឌិតសភាកម្ពុជាជម្រាប
បានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតផ្នែកអក្សរសាស្ត្រនៅសាកលវិទ្យាល័យហាណូយឆ្នាំ1996ហើយអាចដាំមានបទពិសោធន៍ខាងផ្នែកអក្សរសាស្ត្រនិងប្រវត្តិសាស្ត្រដោយបង្រៀននៅតាមសាកលវិទ្យាល័យជាច្រើនព្រមទាំងដឹកនាំនិស្សិតថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតផងដែរចា៎នៅពេលនេះនឹងខ្ញុំសូមអញ្ជើញអាចដាំនិងទូទាស់និកជនតាមដានស្ដាប់នៅការបញ្ចេញមតិយោបល់របស់សាធារណជនតាក់ទងទៅនឹងប្រធានប
lâu mùn tí pét xà la riêng phương ạ kì xin ni ta dụ bò ni bà ôn dô dàng mạch đài cha chẳng lo bầu bà bàn khám ai dương trốn ở tam prom đài năng vì là ôi prom bình khám ai chân hay bà dương bà kà chìa vô đà ràm nơi chọc prom đài thế ta là ô mong à nè bà xin chìa khám ai dương trời khá bà bọt bà tam prom đài nằm bà chìa kỳ mùi răng mòm à nông cô viên là ô bằng phót đấy là ô mà chàng đài bà à nè thư dương thư hình chăng đó đam bây thà cả mỏi thay bia chìa liên biên bắn to tiết mà xin chìa chùm lúc tam prom đài mình bàn mình chụp nơi tại bà tỏ ta bà chìa chân tiếng song khang nâng miên phòng bạc bò dàng nà đây chìa bà xe nè đại rùa nơi tam nà bòn prom đài bà chìa kà bật nà kà nà bà tê mùi miên sẵn kriêm dương đăng hơi thà bà tê đại miên sẵn kriêm rùi viên bà tê chất khang nâng đôi chìa bà tê dương bà tê thay dự đáo mà bóng bà bìa thơ ao hân hào đa thằng song khang vì sẽ chia bộ rót đại ruộng nơi nơi cái lái chết đại cái lái sừng kềm phật năng bóng nơi bên khang mục chập chập này cho lá cà âm trả chết nơi thì còn là é nâng bậc ca xa cầm xa dịch thay cho lá cà miết ẩm nai cướp cron là bây thưa ai bớt đi thằng pi nâng cướp tơ tan ẩm nai cho lá cà nâng ngọc mãi cướp hay cái thay nâng cái bớt đi khmai dương bậc cao chi cướp tam cho bắp ấy nhầm tam nhầm đắng nó bóng đó con tai việc nơi bớt đi để lộn viên dương nâng còn mình prom bà vừa hôm nay dương bà cất chỉ bơm thôi chọn ban son tập hiệp na rồi ngày nay mình chọn miên sừng kềm tê bà hai cô mình chọn bắt bằng thực đầy hai cô mình chọn ban thực đầy gì đây cứ chẳng thà chọn ban bật cất thực đầy dương tham na cứ cất vô tham năng bà đi chỉ cho bò một nhóm tiệt tông tận năng sao cầm rồi bắt la ca thì cầm lại ấy nhưng khi tham chỉ bảo rằng dương ban lượn lang thà bảo sân bà sao cầm rồi bắt la ca chạy mốc hôm nay dương bà cất chỉ cướp hai còn một tay thấy năng mình cướp tê tại đam dược khởi nhận đại chỉ chuẩn dưỡng đại lục lại mà nó cứ lục miền cái tệ bệnh đất đá cứ lục chọn cắt tam bọt đi sau chỉ tràn đại như vậy chắc đại tới cứ tha bờ tây thái nó còn lọp tại para tạ tịnh bổn pul paraya cả còn tại tại cái loại tràn đối chứ này khi ông bát dược tha rương cả bọ sài đại ca đại dương bản đăng từ là ca là ấy làng với nhỉ đại dương từ tam miệt ra thì học sắp này vị thiên rồi bỏ từ là ca còn là ấy những cứ tha phía kỳ na đây mình sốc chất cứ tha ai thư ca sống bắt đăng nằm bay ở bỏ sai nơi đại ca làng vinh có phần tay mình ai bắt bỏ từ đó số bộ lập hiếp này ca sầm rái rồi bỏ từ là ca thì chẳng dương còn là trong ở bỏ sai tha ta đây nơi chung mình xa ra về hiền ý cứ chỉ đây rồi bỏ mai dưới rồi còn bỏ thầy
mình trái tục na chỉ thay prom mình prom cái đói bậc ca na sa đôi ca trên hai ní về chỉ ca mà mùi đài mà mùi từ đó bờ tết đại chiến biên cái đài thì pru tha từ lá cá bỏ sai hói này ai mình gấp tiết cứ này anh từ tu lên ca mà bà. ជាហើយជាបន្តសូមអញ្ជើញអាដាមនឹងទូតទេសនិកជនតាមដានទេសនាបទយកការរបស់យើងដែលតាក់ទងទៅនឹងវិវាទរវាងព្រំដែនកម្ពុជាថៃសូមអញ្ជើញ ចំនួនព្រំដែនរវាងប្រទេសកម្ពុជានិងប្រទេសថៃក្នុងសតវត្សរ៍ទី 21 បានចាប់ផ្ដើមតាំងពីខែកក្កដាឆ្នាំ 2008 មកដោយមិនទាន់បានដោះស្រាយចេញនៅឡើយយោងតាមអ្នកប្រវត្តិសាស្ត្រកម្ពុជាមួយចំនួននិងមន្ត្រីរាជរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាប្រទេសថៃបានកែប្រែប្រវត្តិសាស្ត្រពិតដែលអាចធ្វើឲ្យក្មេងជំនាន់ក្រោយរបស់ជនជាតិថៃមានការយល់ច្រឡំចំពោះរឿងរ៉ាវប្រវត្តិសាស្ត្រ ปีฉน้ำปีปอนปรามปีปอนประมุ่ยบานประกาศคณะกรรมการสลายเชียร์ได้วาปทอจำรกกรรมเชียร์ไทยให้คณะกรรมการมุ่ยคณะกรรมการประวัติศาสตร์บานเตอร์รวมอยู่มุ่ยคณะกรรมการติชชอนวาปทอเตอร์ประชุมนำบานก็ถ้าเราเป็นนึกในสุพรรณไทยเตอร์โดยไทยบุกเพลย์ขมายไปยังไทยจัดตุกตาอ่อนเมียนขมายแต่กรรมนึกไทยอย่างไม่บานจัดตุกตาอ่อนเมียนขมาย អានឹងឯដែលជាការដែលថាបំភ្លឺប្រវត្តិសាស្ត្របនយាយឲ្យចំថាម៉ោង2ថៃបានធ្វើអីចំពោះខ្មែរមកលរការសំអាងលើផែនទីដែលគូសវាសដោយឯកតោភិក្គីដោយប្រទេសថៃភិក្គីថៃបានលើកឡើងថាកម្ពុជារំលោភលើដែនដីរបស់ខ្លួន យោងតាមឯកសារតុលាការយុតិធម៌អន្តរជាតិបានបញ្ជាក់ថាកម្ពុជាបានដាក់ពាក្យបណ្ដឹងមួយទៅតុលាការក្រុងឡាអេដោយចាប់ប្រកាន់ថាថៃបានកាន់កាប់តំបន់ប្រាសាទព្រះវិហារតាំងពីឆ្នាំ1954ក្រោយពីកម្ពុជាបានទទួលឯករាជ្យពីអាណានិគមនិយមបារាំង ឯកសារបន្តថាភាគីថៃបានជំទាស់នឹងសេចក្តីសម្រេចរបស់តុលាការប៉ុន្តែការជំទាស់ត្រូវបានបដិសេធដោយតុលាការកាលពីឆ្នាំ 1961 នៅចុងបញ្ចប់ថ្ងៃទី 15 មិថុនាឆ្នាំ 1962 តុលាការបានសម្រេចលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ 1904 ដែលកំណត់ថា ផែនទីរបស់គណៈកម្មការចម្រុះបញ្ជាក់ថាប្រាសាទព្រះវិហារស្ថិតក្នុងដែនអធិបតេយ្យភាពរបស់ប្រទេសកម្ពុជា ឆ្នាំ 1962 គឺជាដំណាក់កាលមួយដែលប្រទេសយើងមានសភាពលក្ខណៈទំនាស់បញ្ហាផ្ទៃក្នុងចលនាខ្មែរសេរីនៅតាមព្រំប្រទល់ចលនាខ្មែរក្រហមគឺអសន្តិសុខនៅក្នុងប្រទេសយើងខ្លាំងណាម្យ៉ាងវិញទៀតអសន្តិសុខនេះវារំខានទៅដល់សន្តិសុខរំខានទៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិ កង្វះថវិការគ្រប់បែបយ៉ាងហើយដូច្នេះការទៅអភិវឌ្ឍព្រំដែនយើងទៅតិចណាបើងាកទៅអតីតកាលការខណ្ឌចែកព្រំដែនដើម្បីកំណត់ព្រំប្រទល់ប្រទេសនីមួយៗមានធ្វើឡើងតាមរូបភាពជាច្រើនដូចជាការជីករលាយទឹកនៅតាមបណ្ដោយព្រំដែនការសង់របងឬជញ្ជាំងជាដើមដូចជាការសង់មហាកំផែងប្រទេសចិនឬជញ្ជាំងបែកឡើងប្រទេសអាល្លឺម៉ង់ហើយចំពោះការធ្វើរបង ជាបបិសោតមានប្រទេសច្រើនណាគេធ្វើនៅតាមបណ្ដោយព្រំដែននឹងធ្វើនៅលើទឹកដីរបស់គេធ្វើជាកំផែងមួយការពារយើងអាចធ្វើជាលួសបន្លាយើងអាចធ្វើជាបេតុងគឺសំខាន់ទៅលើលទ្ធភាពដែរពីព្រោះអ្វីៗវាត្រូវការចំណាយ បាននិយាយពីការសង់របងអ្នកប្រវត្តិសាស្ត្រកម្ពុជាយល់ឃើញថារបងការពារទឹកដីគឺជាកត្តាសំខាន់របស់ជាតិនីមួយៗមែនហើយប៉ុន្តែវាក៏ថត់លើចេតនារបស់ប្រទេសជិតខាងថាតើចង់រំលោភបំពានលើទឹកដីប្រទេសក្បែរខាងឬក៏យល់ស្របក្នុងការបញ្ចប់បញ្ហាដោយព្រមព្រៀងឲ្យសង់របងដែរឬទេខ្ញុំថាយើងរងចាំនៅការសម្រេច សាជាថ្មីម្ដងទៀតនៅការសាររឿងពិនិត្យទាំងជារបាយការណ៍មួយថ្មីរបស់តុលាការក្រុងឡាអេហើយពេលនោះហើយខ្ញុំថាយើងគួរតែឲ្យភាគីថៃនឹងទទួលស្គាល់ឲ្យបានច្បាស់លាស់ណាកុំឲ្យឲ្យឯងដោយលើកមុនទៀតហើយទី3គឺយើងចង់ឲ្យភាគីថៃនឹងគឺព្រមព្រៀងជាមួយយើងក្នុងការបោះបង្គោលឲ្យបានចប់សព្វគ្រប់ហើយកុំឲ្យមានការបកកាយតទៀតនេះជាការដោះស្រាយមួយដែលយើងអាចបានយូរអង្វែង
អ្នកស្រាវជ្រាវតែងរំលឹកដល់សម័យកាលបន្ទាយលង្វែកព្រៃឫស្សីដែលជារបងដ៏ក្រាស់ដើម្បីការពារបន្ទាយលង្វែកនោះត្រូវបានជនជាតិថៃប្រើក្បួនយុទ្ធសាស្ត្របាចប្រាក់ដួងចូលគុំឫស្សីដើម្បីឲ្យប្រជាជនកាប់ឆ្ការរហូតដល់បន្ទាយត្រូវបានបំផ្លាញដោយសាសនាដៃរបស់ទាហានថៃបន្ទាប់មកទៀតរបងដែលធ្វើឡើងនៅសម័យក5តាមបណ្ដោយព្រំដែនកម្ពុជាថៃដើម្បីទប់ស្កាត់ការរុលចូលរបស់ទាហានខ្មែរក្រហមដែលប្រឆាំងជាមួយរដ្ឋាភិបាលភ្នំពេញនាទសវត្សរ៍ទី80ដែលរបងនោះត្រូវបានអ្នកស្រាវជ្រាវខ្លះគិតថាវាជាចំណែកការពារយ៉ាងសំខាន់ដែរចំពោះតំបន់ព្រំដែនតែពេលនេះសំណងទាំងនោះបានរលាយបាត់ស្រមោលទៅហើយយើងក៏ធ្លាប់ធ្វើដែរកាលពីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺកម្មវិធីក5គឺបានលើកទំនប់បានជីកបន្លាយបានដាក់របងបានដាក់ជំរងនៅតាមព្រំប្រទល់ទាំងអស់ហ្នឹងធ្វើបិទតែសប្ដាហ៍នេះគឺព្រៃបានដុះហុំក៏ប៉ុន្តែវានៅស្នាមនៅស្នាមដែលអាចបញ្ជាក់ថាទីនេះគឺជាព្រំប្រទល់ប៉ុន្តែព្រំប្រទល់ដែលខ្ញុំនិយាយនេះគឺมันអាចយកធ្វើជាព្រំប្រទល់អន្តរជាតិបានទេគ្រាន់តែជាតម្រុយមួយឲ្យយើងដឹងថាពីដើមព្រំប្រទល់យើងហ្នឹងពីដើមតបយើងឈរនៅហ្នឹងដោយសំអាងលើភាពត្រឹមត្រូវនិងមានភាពជឿជាក់របស់ខ្លួនថាកម្ពុជាមិនបានរំលោភបំពានលើទឹកដីរបស់ប្រទេសថៃហេតុនេះហើយកាលពីថ្ងៃទី28មេសាឆ្នាំ2011ប្រមុខការទូតកម្ពុជាឯកឧត្តមហៅណាំហុងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានដាក់ពាក្យស្នើសុំឲ្យតុលាការក្រុងឡាអេបកស្រាយសាលដីកាឆ្នាំ1962ជាថ្មីម្ដងទៀតដែលជាសេចក្តីសម្រេចឆ្នាំ1962យោងតាមផែនទីអន្តរជាតិដែលបានទទួលស្គាល់ដោយភាគីកម្ពុជានិងថៃរឿងនៅតុលាការឡាអេគឺអត់ដកទេកុំចង់អីឲ្យកម្ពុជាដកពាក្យប្រាំងអត់ដកដោះស្រាយតរួចមិនថារដ្ឋាភិបាលនេះរដ្ឋាភិបាលណាក៏ដោះអាហ្នឹងតើចេញដោះពេលទីរដ្ឋាភិបាលដាក់សំណើទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវជាតិក្តីប្តឹងទៅអាស៊ានក្តីប្តឹងទៅតុលាការទីក្រុងឡាអេក្តីនោះគឺថាយើងរីករាយណាស់យើងគ្រប់គ្រងជំរាបទៅរដ្ឋាភិបាលដែរថាបើអាចឲ្យជួយបានយើងចូលរួមជួយទៅទៀតដូច្នេះយើងយល់ថាបញ្ហាជាតិនេះវាមានខ្លឹមសាររួមវាមានការយកចិត្តទុកដាក់រួមគ្នាមិនថាគណៈបកប្រឆាំងមិនថាគណៈបកកណ្ដាលអំណាចទេដូច្នេះហើយបានជាយើងហាក់ដូចជាមានការចង់ផ្ដល់យោបល់ផ្ដល់មតិច្រើនណាស់តាលក្រមនឹងវាចេញម្ដងរួចទៅហើយនៅឆ្នាំ1962សាលក្រមនឹងថ្មីឈ្នះរួចទៅហើយដូច្នេះលើកនេះគេគ្រាន់តែបញ្ជាក់បន្ថែមទៅលើសាលក្រមដែលចេញរួចទៅហើយប៉ុន្តែគ្រាន់តែថាត្រូវមានការប្រជុំជាអន្តរជាតិមួយបញ្ជាក់បន្ថែមទៀតដើម្បីឲ្យភាគីថៃនោះក៏អស់ចិត្តហើយភាគីខ្មែរនឹងក៏មានចំណែកមួយសម្លេងមួយដែលយើងមិនមែននិយាយតែម្នាក់ឯងនិយាយក្នុងលក្ខណៈជាអន្តរជាតិរាជរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាកម្ពុជាគ្មានតំបន់ត្រួតស៊ីគ្នាលើដីគោកជាមួយប្រទេសថៃឡើយហើយអំណាចសាលដីការបស់តុលាការយុតិធម៌អន្តរជាតិក្រុងឡាអេថ្ងៃទី15មិថុនាឆ្នាំ1962មានតម្លៃជាធរមានដែលតម្រូវឲ្យប្រទេសថៃត្រូវមានកាតព្វកិច្ចគោរពនិងអនុវត្តតាមសេចក្តីសម្រេចរបស់តុលាការដោយមិនអាចប្រកែកបានការបកស្រាយសាលដីការជាថ្មីម្ដងទៀតគ្រាន់តែចង់ឲ្យភាគីថៃអស់មន្ទិលសង្ស័យតែប៉ុណ្ណោះហើយសង្ឃឹមថាបន្ទាប់ពីវិវាទទាំងនោះបានបញ្ចប់ទៅរបងឬបង្គោលព្រំដែនអាចនឹងត្រូវកំណត់ដើម្បីកុំឲ្យមានភាពស្រពិចស្រពិលទៅថ្ងៃក្រោយអាដាមជាដំបូងនឹងខ្ញុំសូមអញ្ជើញអាដាមជួយបកស្រាយបន្តិចថាតើថៃក៏កើតពីណាមកចឹងតាមប្រវត្តិសាស្ត្រហ្នឹងជនជាតិថៃហ្នឹងដែលបង្កើតរដ្ឋដំបូងជាសាមន្តរដ្ឋហ្នឹងគឺនៅដើមសតវត្សទី13ចាគឺក្រោយពីការចូលទីវង្គតនៃប្របាទជ័យរ៉ូម៉ាន់ទី7ជនជាតិតៃនេះគឺថាមានអម្បូសាវតាហ្នឹងគឺនៅក្នុងខេត្តយូណាននៃប្រទេសចិនចាប៉ុន្តែតាមរយៈទន្លេមេគង្គហ្នឹងហើយដែលថៃហ្នឹងជនជាតិតៃហ្នឹងបានទៅរកឃើញដីថ្មីមួយដែលបន្ទាប់ពីចុះពីតំបន់ឈៀងរៃទៅយើងនឹងមានវិលទនាបមួយនៃទន្លេមូនហ្នឹងហើយជាម្ដុំហ្នឹងគឺកន្លែងម្ដុំហ្នឹងគឺតំបន់គេហៅថាសុខោតីហ្នឹងហើយតំបន់សុខោតីហ្នឹងគឺជាទីតាំងទី1ដែលថៃ
chun chiet tai nung cứ chập đam co cá chia tật và tê láng đặt muối thá ở và tê xiam vì sạt vật thì đập bấy rồi hôm đó sạt vật thì đập bồng muối thì đập bồng pel kia cọ ban bồng viết tật đây phong tụt tôi lần cá vi lúc đó phun mía phong kia cọ tăng riêng thì ní nữa ai giật chia để ngay vì sạt khâu tây nung phải hai chia pram chết pram rồi kilo khi nhóm sông chấm riệp thà nơi sạt khâu tây cứ chết ở đó chiên mày hầu chiêng mai bị mốt nó cứ chỉ là na chắc muối cái thằng na chắc là na đại cày mất thái bán bùng rùa mà na chắc là na nó tự chia là na chắc xiêm tiệt tam bọn tây sa này bùng sai vậy đó bàn bằng hai cái khơi thà thái nó bàn chiên biên từ đây khmer dương cứ nơi sạt bọn thì đập bầy cha hai mà đó là sạt bọn thì đập bầm muối nó thay cọ bàn vì lục bằng tiền lùng về cha cứ cam vi lục mình tì lục vậy bán cứ đại sa tại thái nước bàn bờ bãi cỏ phong hay đại sa tại khmer dương miền cả bãi bạc tì khnông phong được chứ nè bảo vật sa này ta côn khmer dương chấm non cõi bàn thưa cả sực sa liên sốt chết đằng bàn cầm rận nạ đại nằm tăng vì miền cả bãi bạc miền tu sơn nạ vị chia mình cho sầm rồng máu dương thẹn rồi hốt thẹn rồi hốt đó riêng bảo bát bình nhiệt giá cứ nơi khnông chín năm mà bón buôn rồi sam sập rám dương đặt chất bọc bằng riêng thì niềng cổ cháo hầu từ tăng riêng thì ní chỉ tràn cả lại đôi chỉ nơi tua bà san say so chớ hầu rồi hốt mà đó sạt vật thì đập rám trong sạt vật thì đập rám dương rồi thì tăng mỗi bán cứ lùng về hầu dương bán co sang mình tê lùng về rừng mòn nè mình ta chỉ ạ có sót cứ tha thay nơi tờ vay lục máu hầu cả ta prát đuông để thay vậy mình chỗ thấy bọc prạ luông chỗ tôi cùng mà xây hai cõi mắc mai dương từ cặp ca đồng bây giờ prạ luông này anh ấy coi chưa chấm nấy sầm khăn muối hai chiên từ đó thấy vía bay bình tiền lùng về ní chỉ mê riêng ở chu chặt muối tăng bị bay bình tiền lùng về tới cứ thà khắp buôn chấm bắp vây sập bắp giáng đầm ra nên nếu cứ thấy đặc vô từ sọc xiêm cái đặc vô từ sọc cái chia bị xét cái chấp nhẹ prai bình đứt hạt thà cầu vết rồi bọc mai chỉ tràn vô từ sọc kì dọc từ sọc kế đầm bấy dọc từ cỏ sang rồi bỏ vào đi bởi chia này chắc xàm nâng bàn thay bàn cơ lại vào vật xa tiện tương tình nâng bản hà tức đây không ai thay ni hay bàm tàng bằng riêng đó con trai rồi bỏ kỳ tiết phòng hay rừng đi không ai dựng đăng chạm bàn được chế cơ lòng mốc ta không ai dựng miền bàn thư ca to tăng kháng phần này ca tụt chỉ mùi nâng thay đây là tiết bù hợp bản hà vào vật xa cài cơ lại ni ca riêng sâu rồi bỏ quát quạt xăng thả lấy vị chiên châu từ đó cứ tha và chia chun thái từ tua nơi mà nô cung vị chia muối từ hao cứ tha mà nô cung vị chia muối đã quạt chặt tha quạt vì muốn miền đây thông là hao quạt bạt tử là hốt đó quạt bạt độc tha ao mình scroll tha mai dương nắng chia bụi bùng cỏ sang cỏ ấy tiệt toa tại thái nó riêng đó scroll vị chia lại hao châu từ research của bản châu từ đó mạch than nè sai chia từ thái lên hiền mọt vì vừa đó là tới chùa bà răng ông lê àm rích ô xa lì ấy kia nì dê những cái squal thà ní vía vập thuộc khả mại ảnh ní ớt tì bùl khả mại ảnh ní xa lập bạc khả mại nhưng chẳng gọt ọt miền mọt thì bần tái thoáng tha gọt bật đốc và chia chôn gọt chẳng hói để thưa áo gọt miền ả rí phiếp nâng bật tế chung vinh gọt mình mên là cam bì chia tê như miền bọn nhau ca mùi tiết này xin đây em phì chăn tẹ ruông rồi bọc nạ bạn ở dụ bái បាននិយាយពីការបោះបង្គោលឬកំណត់ព្រំដែនវាពិតជាសំខាន់មែនហើយប៉ុន្តែការសង់សំណង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងបង្គោលលក្ខណៈងាយស្រួលដើម្បីឲ្យប្រជាជនទៅរស់នៅនិងប្រកបរបររកស៊ីនៅតាមតំបន់ព្រំដែនគឺជាការចូលរួមចំណែកការពារយ៉ាងសំខាន់ការសំខាន់គឺការអភិវឌ្ឍនៅកន្លែងនឹងដំបងពួកខ្ញុំឃើញដោយតាមព្រំដែនចិនវៀតណាមក៏យ៉ាងដែរការអភិវឌ្ឍឲ្យប្រជាជនរស់នៅនឹង មានផ្លូវថ្នល់មានផ្សារមានមន្ទីរពេទ្យមានសាលារៀនអានឹងគឺជារបងដែលគេមិនអាចគំនិតបានបើបកគោលស្័យម៉ាជួនកាលគេលោប្រកាសលោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សនិងលោកសុនឆៃតំណាងរាជគណៈបក្សសំរងស៊ីបានផ្ដល់សម្ភាសជាមួយកម្មវិធីសមត្ថៈថាក្នុងនាមបក្សនៅក្រៅរាជរដ្ឋាភិបាលគឺប្រឆាំងតែលើករណីណាដែលមានភាពអវិជ្ជមានតាក់ទងទៅនឹងការអភិវឌ្ឍប្រទេសតែប៉ុណ្ណោះ ខ្ញុំដែលតំណាងឲ្យគណៈបក្សសាមគ្គីនោះនៅពេលដែលថៃវាយចុងក្រោយនេះយើងបានទៅជាមួយគ្នាយើងទៅបានទៅប្រកាសនៅក្នុងតំបន់ព្រំដែននឹងថារឿងបញ្ហាជាតិប្រជាជាតិខ្មែរសាមគ្គីគ្នាឯកភាពគ្នាយើងមិនឲ្យបរទេសមកធ្វើបែបនឹងមកបាញ់កំផ្លោងធ្វើបាបប្រជារាស្ត្រខ្មែរទេអានឹងសូមឲ្យថៃដឹង
hai dương dương đường bật to khát khom đó cũng nét của riêng sen tiết riêng càng nghiệp tây không giới anh nói chơi từ chơi kia riêng cho bài thưa ca co sang bật bài mấy khóc như vậy mấy anh nói chạm như từ chơi kia phần nào riêng phần này nữa cứ thà miên chậm rơ cái đó tập riêng ai gặp hiệp như thế biết chưa ca trầm trâu bị prua bật tây na cả đói cả na bật tây bật chia thập bật tây sẽ lấy phục hụt bạ bạ sen kia tầm nọ kia tại panh ha đèn tu sửa nạn nhiều bài nộp nông ca riệp chậm đặc non bật tây thế bạn là panh ha phải cho mốc chấm muối nông on trả chiết cứ dừng tàu tại tại ruộng kia và nắng ban kẻ hao tha bạn đại miên là chặt tôm nhiều bài để cất ra và giỏi chiết diệt thông chân hái ở vây đại chiết và giỏi chiết dương cất ha dương tàu tại tại ruộng kia đó rồi chân á son thì phiếp đại dương ban mốc tiếng lục ba lục bận đi tàu cắp ở ban cầm ơi cầm ai hô chiêm đòi xa vút vọt cầm ai kia ai chẳng đồng lạc sai, đại lọ chuyên kế cứ đồng lạc sai, đi dễ kì chẳng ban chia bởi tên mùi mùi trời miên bởi chia tập tái trời miên sửa đây bởi bạc trời bởi đó là các ở kê bằng các bạc này dấu bài trời bởi đó là các ở kê bằng các ông ca kháng rát tháp bởi bạc trời ca bằng các ở kê miên sửa đây phiếp kháng xa bỏ đồng miên vì chứ các chạm bách ប្រជាជនខ្មែរគ្រប់ទិសទីបានផ្ដល់មូលនិធិនឹងការលើកទឹកចិត្តចំពោះវីរៈកងទ័ពខ្មែរដែលកំពុងឈរជើងនៅសមរភូមិមុខ ទន្ទឹមនឹងការទទួលចង់ឲ្យមានការរួបរួមគ្នាទាំងគណៈបកក្រៅរដ្ឋាភិបាលក៏ដូចជាគណៈបកដែលគាំទ្ររាជរដ្ឋាភិបាលលើបញ្ហាព្រំដែននេះគណៈបកក្រៅរដ្ឋាភិបាលធំៗពីរបានស្នើសុំដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងគោលបំណងស្របគ្នាថារឿងនេះរឿងជាតិហើយជាតិទាំងអស់គ្នា ហើយកងយុទ្ធពលខេមរៈភូមិន្ទជាកងទ័ពរបស់ជាតិហើយគណៈបក្សសំណុកក៏ខ្មែរដែរដូច្នេះកងទ័ពរបស់ខ្មែរយើងត្រូវតែលើកទឹកចិត្តឲ្យយើងត្រូវតែគាំទ្រប៉ុន្តែគណៈបកកាត់អំណាចទៀតពេលដែលពួកខ្ញុំមានអំណាចអីតិចតួចចង់ទៅសួរសុខទុក្ខដល់កងយុទ្ធពលខេមរៈភូមិន្ទនៅព្រំដែនគាត់អាចឲ្យជួយអ្វីដែលជាការតស៊ូជាការលំបាកជាការទុកសោករបស់កងយុទ្ធពលខេមរៈភូមិន្ទជាការទុកសោករបស់យើង រដ្ឋពេលដែលមានកងយុទ្ធពលខេមរៈភូមិន្ទដែលរងរបួសស្លាប់ឬយ៉ាងណាយើងតែងតែចេញទៅតែងតែចេញនៅសេចក្តីថ្លែងការណ៍ដើម្បីចូលរួមមរណៈទុក្ខណ៍រំលែកទុក្ខហើយយើងលើកទឹកចិត្តនៅការការពារអធិបតេយ្យភាពហើយយើងថ្កោលទោសសៀមដែលឈ្លានពានខ្មែរជានិច្ចយើងឃើញហើយនៅសង្គមយើងនេះនៅមានការរើសអើងត្រឹមអនុញ្ញាតឲ្យយើងខ្ញុំទៅរួមជាមួយគណៈបដិភូសភាទៅផ្លូវការហ្នឹង ទោះរដ្ឋាភិបាលការធ្ងន់ធ្ងរហើយទេពីដើមមកយើងចង់យកអំណោយទៅគេអត់ទទួលទេយោធារបស់យើងនៅតែយល់ថាគាត់ជាយោធារបស់បកកងយុទ្ធពលរបស់បកមិនមែនរបស់ជាតិទេម្ល៉េះគាត់ឃើញបកប្រឆាំងហ្នឹងគាត់ថាជាខ្មាំងសត្រូវគាត់អីចឹងដូច្នេះបានថាយើងសុំឲ្យរីរដ្ឋាភិបាលហ្នឹងមេត្តាធ្វើយ៉ាងម៉េចឲ្យកងយុទ្ធពលខេមរៈភូមិន្ទយើងនឹងយល់ថាកងទ័ពជារបស់ជាតិគណៈបកប្រឆាំងជារបស់ជាតិដែរ ក៏មាននយោបាយខុសពីគណៈបកកណ្ដាលយ៉ាងណាក៏ដោយគាត់ជាតំណាងប្រជាពលរដ្ឋហើយយោធាគាត់ជាប្រខាំរំមិនត្រូវទទួលស្គាល់គាត់ហើយមន្ត្រីរាជការនោះអភិបាលខេត្តអភិបាលស្រុកអីហ្នឹងពេលគាត់ចោះទៅអីចង់ទៅមើលជនភៀសខ្លួនហើយចង់ជួយសម្រួលអីហ្នឹងថាការជាមួយគាត់ផងគាត់ជាសត្រូវខ្មែរគេអត់មែនជាសត្រូវទេមានតែរបបប៉ុលពតទេដែលយកខ្មែរឯងជាសត្រូវ របបយើងក្រោយមកនេះត្រូវជាតិយើងជាមិត្តនឹងគ្នាទៀតមាននយោបាយខុសគ្នាប៉ុន្តែមិនមែនសត្រូវទេហើយដល់ឥឡូវនេះយើងរួបរួមគ្នាយើងដោះស្រាយឲ្យឯកភាពគ្នាពិតមានតែមានមតិដែលខ្វែងគ្នាហ្នឹងប៉ុន្តែមានខ្វែងក្នុងការប្រឆាំងគ្នាខ្វែងនៅក្នុងកម្រិតមួយដែលខ្ញុំយល់ថាគណៈបកទាំងអស់ត្រូវគ្នាត្រង់ថាចង់កសាងប្រទេសយើងឲ្យខ្លាំងកុំឲ្យគេយកទឹកដីបានទៀតអាហ្នឹងឧបមាថាយើងមានលទ្ធភាពការពារពលរដ្ឋទ
mà khi ông biết tự thư đưa chuyện đó ngày nắng thòm na đi ngày vô mai mùi mũi gọt tay lên chân ai Dương tám nẹ vị phía bảo vật tạ xa mùi chùm nôn thà, cả rụp ruộng bà tay khốn cư chìa cà ta xâm khăn bòm phọt. Tụ bây chìa con bùi chìa chìa bà tết đại can lật thị bà chìa thập bà tay đại đầm rơi ở miền xâm lên bì kà nạ bạ nè dụ bài phía tràn gọt đáy. Tại cả bà chán của tài thuốc lơ cả rần ấy đại miền phía bảo vệ chùm biến cho bùa cả áp bì vọt ná đại mần xóm xa rộp bà nọ. Tại tụ bây chìa giang ná bà chìa chùn khmái miền cà rụp bương lớ rì chùa thà bì bà l Khnô ca svay rọc đọc nọ sra giang xóm xa rộp bà cọp đòi xoan tiệp hiếp chùn rì khmái tụ tét nở cổ
thuộc mặt cho cá nhưng khởi hạn đôi chỉ miền cá điềm đam thì mình tích để tiện tường thành đăng ca kênh chấm đánh khác này để dụ bài tại đông miền cá bỏ sai giang nào đây trong bát dù là nước cá lõ nơi không bạ rị bót bờ chia thập tẩy hơi bàn hà này vì hạn đôi chỉ miền này pi này thì mới dương bình chạy nhà mơ mắt prap tới bỏ được thế này cái chuyển tiền dương nó thà này anh trở đăng thắc mai รวมๆ គ្នា ខ្មែរ ឯកភាព គ្នា ដើម្បី ការពារ បូរណភាព ទឹកដី របស់ ខ្មែរ នេះ យើង ឃើញ ណា យើង ឃើញ ថា អ្នក នយោបាយ ខ្មែរ យើង សុទ្ធ តែ ជា កុលបុត្រ របស់ ប្រជាជន កម្ពុជា អញ្ចឹង យើង ធ្វើ ដើម្បី ផល ប្រយោជន៍ ជាតិ ចា ហើយ ផ្នែក ទី 2 នេះ យើង ឃើញ វា ត្រូវ នឹង បរិបត្តិ ប្រជា ធិបតេយ្យ សេរី ពហុបៈ យើង ឃើញ ថា ជា រឿង ធម្មតា ទេ ដែល គាត់ តែង តែ miền ở cả nông sản sai nơi chăn tẹo bọc cọt nơi ở vậy để cọt trăng phơi đầm bay rùm chấm nai cỏ sáng cọ đôi chỉ cà phê và tê chiết đài cọ lòng máu ní rì rập tháp bị bao dương lục miền cà rẽ san nơi paria cà nhiều bài môi lõ để phơi aoi cái nạn bạc đài mình men nơi không rập tháp bị bao cọ ái ru bán hói giả hạ cung ăn rạ chiết cọ kia ái từ tua nhiều bàn anh nâng ấy để chia cần lư rừng mòm rồi bọc sừng cung khăm ai dương để mình ai chơi bò được tiền nát đi có ai nhưng mưa nghi khăm ai dương bạn đại đang tiện tương tình đăng ca cùng rừng cùng đài vĩnh mình mật tiện khá tha khu tiện vừa được bò ở rừng móm khá tiết có tha khu thả phi vọt nằm bắn luôn hai sập cái của dương khi thay được là phi bắn cùng phong tại ạ phi vọt nằm bắn cùng đài hai nói chết ta đang ai mình siêu bay ở với sinh pin đi tế nằm bây cùng rừng cùng đài dương ở căn tại rừng móm thành tiện ba hiện bạn sông dùng điệp tha bài nhà ní dương tẹt tông tới đó cả ta phum sa cả ta vật thì sa phong hơi nâng cả ta bịa sa tiệt dương khơi như tháp rụng đan khăm ai dương cày pi sầm mốt chết pram rồi cả lỗ dương chọp nâng bờ tê bấy đại tụm hôm bị sa lập hiệp nâng chiêm pi pòn cả lỗ hơi mà giang tiết khang cát nâng khang lệch nâng sất đại chia bờ tê thông dương dương chán đong na lư pi bẩm pơ bẩm bấy đong bị sa lập hiệp bờ chi chốn cầm lang kia hơi sét cái kia có khang dương dương đai hơi chấm pua cả vì vót prum đai ní đời xa prum đai dương vì liệt dần thân là vâng là với dương mình ai thơ cầm phai bàn thế đời nhớ prum đai làm rich mexico tỉnh tuổi rư có ca vì muốn khăn trái cầm phai bạc lắng rư có ca thưa mà ha cầm phai nhớ bờ tây chân nằm bay túc nâng an na dạ chốn bàn thế chẳng mai dương cứ tha mà tệ để tha ao vì vót nằm bon prum đai nâng chia ca trầm trời hoi vận tải rót tha bị ba dương nè rót tha bị ba dương ở lấy ní bà tam khi mưa tới cứ tha lục bán ăn vót chiên mà chấm hiên môn nhẹ này dễ nướng bát thôi cá vì môn chanh vì bài lần mà đó chặt cây đó làm cầm riêng phun bực sập bơi luôn rồi đó mới lấy ấy sất tập bơi phun à lấy tự chia chấm cá tầm lồng chấm cá bột tự chia mình đông và chia chuẩn mấy mấy ní dương bán thưa phun và bát thò ấy cô tết cho hỏi dương bán phun rít phơi bị bia bị hiên nướng cắt từ rốt từ đó sưng trái hỏi bị sưng trái bọc rót từ nặng cái ri mình đôi cái ri chấm mà đó cặp phun chám hỏi bơi vén xoay riêng hay mà chôm cái thái dương bán phơi ở hơi. Bạn nhà Brevi hiền với những niệm ai đóng chi nè robot thì sao mới đúng. Tại đóng mới khơi thả ai miền đồng nước sài na muôi để phơi ở phía kia đường son kháng cự cầm với chia thái từ từ dọc bàn thời tiền. Cứ đồng nước sài trời tài chính vui dương sừng khâm từ lưa dịch đây chỉ vây robot sợ đại chôn thông thông robot mai dương để lúc miền bắc bị sao nó cứ lưa bị hà sắp năm nè khá nô chấm luôn Brevi hiền đấy chứ cứ chấm luôn. Tăng pi năm ha bay màu dương bán ai gửi mà dương đặt cầm nót ca tút bẩn to pi bà răng để tiêm tía nơi pi để sai phẩm phần lắng hỏi ha bay màu rồi hốt đó ha phẩm buôn thay một phẩm dương đắng học pi dương chứ nè học bay và cô na lục lang thì đặt tung chiết đâm bay càng cắp ngày pra mẹ gà chứ nằm học bay hỏi học phẩm muối nâng thay mình sốc chất bán màu sầm lắp chứ mam nâng tự hiên dương ọ oh, mà pra tiết rọt một cá bò tê pi nâng lô cọp đăng theo ông ca giảm di chết và cô na dương sầm đánh nhiều lắm xem lúc có tranh sẽ đây sang cả tha mối cao tu đai cứ yeah. Miền rương cứ tha tăng về nâng đó là pi dương ban trôi chia bài tệ cả phòn mối tiết việc đôi chữ cá bò và cô tê pi mình chẹn là thấp ở đây phía phơi dương và tê chết khang dương mối nâng quạt nơi thờ mà rò rương dương vay dương phiếm ban ngày bẩm phơi khai bẩm phơi pi phòn bấy ngày đập rám quạt chập vô lệ vì chi ấy quạt trồ mà quạt mà vay dương tiệt xin phép nó cũng chỉ bút bút sạch bỏ sợi được bỏ ai đóng
ទន្លេមេគង្គគឺជាកន្លែងផ្ទុកជីវៈចម្រុះដ៏ច្រើនបំផុតនិងជាជំរុកជលផលទឹកសាបដ៏ធំជាងគេនៅលើពិភពលោកប៉ុន្តែធនធានដ៏អស្ចារ្យដែលបានផ្ដល់នៅប្រាក់ចំណូលស្បៀងអាហារនិងកន្លែងរស់នៅសម្រាប់មនុស្សរាប់លាននាក់កំពុងស្ថិតនៅក្នុងភាពគំរាមកំហែងមួយដោយសារស្មៀនសម្ណាសាងសង់ទំនប់វារីអគ្គិសនីសយ៉ាបុរីនៅក្នុងទន្លេនេះតើគម្រោងសាងសង់ទំនប់វារីអគ្គិសនីសយ៉ាបុរីនឹងផ្ដល់នូវផលប៉ះពាល់អ្វី
គម្រោងទំនប់សាយ៉ាបូរីគឺជាគម្រោងមួយនៅក្នុងចំណោមគម្រោងទាំង11ដែលគ្រោងសាងសង់ឡើងនៅតាមដងទន្លេមេគង្គក្រោមមានចម្ងាយ30គីឡូម៉ែត្រខាងកើតទីរួមខេត្តសាយ៉ាបូរីភាគខាងជើងប្រទេសឡាវទំនប់នេះមានគម្រោងសាងសង់លាតសន្ធឹងកាត់ទន្លេមេគង្គចម្ងាយ810ម៉ែត្រនឹងត្រូវបានដាក់សុំការឯកភាពពីរដ្ឋាភិបាលនានាក្នុងតំបន់កាលពីខែកញ្ញាឆ្នាំ2010អ្នកជំនាញបាននិយាយថាធម្មពលអគ្គិសនី 95% បានមកពីទំនប់នេះនឹងលក់ទៅឲ្យប្រទេសថៃហើយការសាងសង់ទំនប់នេះក៏បានធ្វើឲ្យមានការប៉ះពាល់យ៉ាងខ្លាំងផងដែរទៅដល់បរិស្ថានឆ្លងដែនមានដូចជាបរិស្ថានរូបសាស្ត្របរិស្ថានជីវសាស្ត្រនិងបរិស្ថានសង្គមចំណុចសំខាន់ជាងនេះទៀតគឺបរិស្ថានបឹងទន្លេសាបតែម្ដងដែលយើងទាំងអស់គ្នាបានទូស្គាល់នៅទូនីតិដ៏ធំធេងមានសារៈសំខាន់សម្រាប់ប្រជាជាតិខ្មែរយើងទាំងនិរន្តរភាពបរិស្ថានសម្រាប់ប្រជាជាតិកម្ពុជាទាំងវិស័យសេដ្ឋកិច្ចយើងបារម្ភទាំងអស់ទៅលើចំណុចការប្រែប្រួលដោយសារឥទ្ធិពលនៃទំនប់វារីអគ្គិសនីដែលសាងសង់នៅលើដងទន្លេមេគង្គនេះអាដាមបណ្ឌិតមុខម៉ារ៉េតបានឲ្យដឹងថាបើទោះជាមានការអះអាងពីភាគីអ្នកទទួលផលពីទំនប់នេះថាមានបច្ចេកទេសទំនើបគ្រប់គ្រាន់ក្នុងការធ្វើឲ្យមាននិរន្តរភាពនៃទន្លេមេគង្គយ៉ាងណាក៏ដោយក៏ការអះអាងនោះមិនមានភាពគ្រប់គ្រាន់ទេគឺគ្រាន់តែជាការសិក្សានៅក្នុងតំបន់ដែលមានការសាងសង់តែប៉ុណ្ណោះនិយាយរួមគឺមិនមានការសិក្សាជាលក្ខណៈឆ្លងដែនដូច្នេះបើសិនជាទំនប់នេះនៅតែសាងសង់ដោយមិនបានធ្វើការសិក្សាឲ្យល្អិតល្អន់នោះផលប៉ះពាល់ធ្ងន់ធ្ងរគឺនៅបឹងទន្លេសាបនិងដីសណ្ដទន្លេមេគង្គនៅរដូវប្រាំងកម្ពស់ទឹកទន្លេសាបនិងកម្ពស់ទឹកសមុទ្រនោះកម្ពស់គ្នាហើយបើសិនជាយើងខ្វះទឹកនៅរដូវប្រាំងមិនគ្រប់គ្រាន់ដូចនៃរដូវប្រាំងនៅទន្លេសាបដូចយើងមានកម្ពស់សពថ្ងៃហ្នឹងអាហ្នឹងទឹកប្រៃហូរចូលមកទឹកប្រៃហូរចូលហើយបើហូរចូលមុនគេបបាក់យើងគេហូរចូលដីសដរទលីមីកងក្រុមប្រទេសវៀតណាមធ្ងន់ធ្ងរមុនយើងទៀតពេលនោះយើងបាត់បង់បឹងទលីសាបមួយគឺខ្មែរងាប់ហើយសេដ្ឋកិច្ចសេដ្ឋកិច្ចជាតិខ្មែរអាហ្នឹងវាដូរទាំងអស់ជីវៈចម្រុះវាចេះទឹកប្រៃហូរចូលហើយទីហោចហ្នឹងឬខ្វះទឹកនៅបឹងទលីសាបវាមានរឿងច្រើនណាស់បាទអាប្រៃលិចទឹកណែខ្ញុំលិចទឹកទៅយូរយកបាត់ប្រៃលិចទឹកទៅទៅវាលក្រាំងគោកអញ្ចឹងណាក្រៅពីនឹងវាមិនមែនប៉ុណ្ណឹងទេវាមានតាំងពីជីវៈចម្រុះទាំងអស់ក្រៅពីនឹងវាត្រូវប្រែប្រួលទាំងអស់វាត្រូវអស់លីអ្នកជំនាញផ្នែកធនធានទឹកក៏បានឲ្យដឹងដែរថាបឹងទន្លេសាបបានទទួលទឹកប្រមាណជា 60% និងដីល្បាប់ប្រមាណជា 70% ពីទន្លេមេគង្គបើសិនជាមានការសាងសង់ទំនប់សាយ៉ាបូរីមែននោះនឹងធ្វើឲ្យលំហូរទឹកនៅរដូវប្រាំងកើនឡើងពី5ទៅ6%នឹងមានការថយចុះនៃបរិមាណដីល្បាប់ដ៏មានសារៈសំខាន់ព្រោះកាលណាធ្វើទំនប់ទៅវាកាត់បន្ថយទឹកចំនួនធ្វើឲ្យដីល្បាប់ហ្នឹងគឺថយម្យ៉ាងគឺពេលដែលយើងធ្វើទំនប់កាត់ហ្នឹងគឺដីល្បាប់មួយចំនួនវាកកនៅក្នុងអាងទំនប់ហ្នឹងតែម្ដងពីហេតុការណ៍នេះធ្វើឲ្យមានការប៉ះពាល់ខ្លាំងណាស់អំពីជាពិសេសដីសដរទន្លេមេគង្គនិងបឹងទន្លេសាបដែលយើងបារម្ភជាងគេគឺកកហ្នឹងតែសំខាន់បំផុតមានន័យថាកកអាចប៉ះពាល់ដល់កសិកម្មផងអាចប៉ះពាល់ដល់ត្រីផងបាទចំណែកឯអ្នកជំនាញផ្នែកជលផលវិញក៏បានឲ្យដឹងដែរថាមានមច្ឆាជាតិយ៉ាងតិច41ប្រភេទអាចត្រូវដាច់ពូជដោយសារការផ្លាស់ប្ដូរធនធានក្នុងជំរករបស់វាក្នុងនោះមានមច្ឆាជាតិ23ប្រភេទធ្វើចរាចរទៅប៉ែកខាងលើទន្លេមេគង្គស្ថិតនៅក្នុងប្រទេសថៃនិងប្រទេសឡាវក្នុងនោះដែរប្រភេទត្រីកម្រអាចនឹងត្រូវដាច់ពូជជាពិសេសគឺត្រីរាជដែលវាមានជំរកពងកូននៅតំបន់បកកៅប្រទេសឡាវ
ទល់មុខនឹងតំបន់ឈៀងរៃនៃប្រទេសថៃបើតំណងសងឡើងវានឹងកាត់ផ្ដាច់ផ្លូវត្រីក្នុងការធ្វើដំណើរឡើងទៅពងកូននៅផ្នែកខាងលើនៃទំនប់វារីអគ្គិសនីនេះមានបញ្ហាខ្វះខាតចំណីធម្មជាតិដល់ប្រជាជាតិដូច្នេះនាំឲ្យការលូតលាស់ការធំធាត់និងការបន្តពូជត្រីនឹងមានការប៉ះពាល់ ពួកត្រីទាំងនោះវានឹងរងផលប៉ះពាល់ជាមិនខានហើយនៅពេលអនាគតបើយើងនៅតែសង្កេតឃើញថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីបន្តបន្តទៅទៀតវានឹងអាចបាត់បង់នៅពេលណាមួយហើយយើងគិតថានេះហើយជាក្តីព្រួយបារម្ភជាចម្បងហើយយើងដឹងហើយថាផលប្រយោជន៍នៃពួកត្រីកម្រទាំងនេះគឺវាអាចទាក់ទាញភ្ញៀវទេសចរដើម្បីចូលមកកំសាន្តឬក៏មើលដែលបណ្ដាប្រទេស ជាចង់ឃើញគេអាចមកកំសាន្តហើយគឺយើងអាចទាញយកចំណូលពីវិស័យទេសចរស្ថិតនៅចម្ងាយ1242គីឡូម៉ែត្រពីទំនប់សយ៉ាបុរីស្ទឹងត្រែងគឺជាខេត្តមួយដែលមានមនុស្សជាច្រើនរស់នៅនិងទទួលផលប្រយោជន៍ពីទន្លេមេគង្គដែលហូរកាត់ខេត្តនេះនៅក្នុងខេត្តនេះដែរមានត្រីជាង130ប្រភេទនិងមានត្រីលិចទឹកដ៏សំខាន់នៅតំបន់រ៉ាំសារជាជំរកត្រីកម្រដូចជា ត្រីប៉ាសាអ៊ីត្រីប៉ាវ៉ាត្រីត្រសក់ជាដើមដែលនៅកន្លែងដទៃទៀតមិនមានប្រជាជននៅទីនេះគ្រាន់តែទទួលដំណឹងថាមានការសាងសង់ទំនប់វារីអគ្គិសនីនៅសយ៉ាបុរីបានសម្ដែងនៅការព្រួយបារម្ភយ៉ាងដូចនេះថាបើសិនណាថាវាពុះលាវវាទប់ទំនប់ខ្លាំងវាធ្វើឲ្យយើងបាត់បង់ទីមួយគឺត្រីសាច់ ត្រីនៅតាមតលេទី2មួយទៀតគេថាទឹកយើងគេថាកាន់តែស្បើយតើកាន់តែគោកខែប្រាំងរស់តែទឹកហូរអត់មាននេះវាតាមយុបល់ខ្ញុំថាកុំឲ្យយីធ្វើបានវាល្អជាងអានេះកុំឲ្យវាពិបាកដល់ប្រជាជនណាទោះបីតម្លៃភ្លើងថោក៏មិនអាចឲ្យខាងឡើងចឹងធ្វើទំនប់អវិអគ្គិសនីបានដែរព្រោះខ្លាចប៉ះពាល់ដល់ជីវរស់ទាំងអស់គ្នាមិនថាអាទិញយកមកតលេទេនៅខាងនោះក៏មកតលេដូចគ្នាបើសិនជាផលប៉ះពាល់ វាមានលក្ខណៈយូរអង្វែងនេះវាពិបាកដែរសម្រាប់ប្រជារាស្ត្រនៅខេត្តស្រុងត្រែងនេះនឹងការផ្លាស់ប្តូរមុខរបរបាទផ្លាស់ប្តូរទម្លាប់រស់នៅនឹងជួបនឹងហានិភ័យជាច្រើនទៀតដែលយើងមិនអាចទស្សន៍ទាយបានយោងតាមគេហទំព័រ ASEAN News ឲ្យដឹងថាមានអង្គការក្រៅរដ្ឋាភិបាលចំនួន263 មកពីប្រទេសចំនួន51 បានទាមទារឲ្យភាគីឡាវពន្យាពេល គម្រោងសាងសង់ទំនប់សយ៉ាបុរីនេះដើម្បីធ្វើការសិក្សាឲ្យបានច្បាស់លាស់និងមានវិធានការដោះស្រាយផលប៉ះពាល់ឲ្យស្ថិតនៅក្នុងកម្រិតមួយដែលអាចទទួលយកបានចំពោះរបស់យើងច្បាស់គឺថាទី1គឺយើងចង់ឲ្យមានការពន្យានៃការសិក្សាទំនប់សយ៉ាបុរីនឹងឲ្យបានដប់ឆ្នាំសូមឲ្យមានការពន្យាពេលឲ្យបានគ្រប់គ្រាន់ទី2សូមឲ្យមានការសិក្សាឲ្យច្បាស់លាស់ហេតុផលច្បាស់លាស់វិធានការ ការពីឲ្យបានច្បាស់លាស់សិនបើមិនដូច្នោះទេគឺខ្ញុំស៊ីវិលយើងមិនគ្រប់គ្រងឲ្យមានទំនុកនឹងទេដោយសារតែហេតុប៉ះពាល់វាមានធំធេងទៅដល់ប្រជាជនយើងក៏ដូចជាប្រជាជននៅក្នុងប្រទេសផ្សេងៗនៅក្នុងអាងរស់នៅក្នុងអាងទន្លេមេគង្គជាមួយគ្នានេះដែរកាលពីពេលថ្មីៗនេះនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានប្រមុខដឹកនាំនៃប្រទេសកម្ពុជានិងវៀតណាមបានស្នើសុំឲ្យប្រមុខដឹកនាំនៃប្រទេសឡាវផ្អាកគម្រោងសាងសង់ទំន
ជាតិទន្លេមេគង្គកម្ពុជាវិញក៏បានបង្ហាញអំពីទីហាយកោផ្លូវច្បាប់អន្តរជាតិដោយដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនៃប្រទេសទាំង4ថៃឡាវកម្ពុជាវៀតណាមនាឆ្នាំ1995និងបានបង្ហាញអំពីគោលជំហររបស់ខ្លួនយ៉ាងដូចនេះថាជំហរយើងមិនចំពោះខ្ញុំអត់មាននិយាយថាប្រឆាំងយើងគួរស្មានដៃសហប្រតិបត្តិការយើងប្រឆាំងគេបាត់ប៉ុតឲ្យគេធានាឲ្យយើងហើយបើកាលណាធ្វើឲ្យខូចគាត់ទៅទូគាត់ទៅសងប៉ុន្តែសងនឹងសងរួចទេចឹងស្ទៀមទៀតស្ថាប័នពាក់ព័ន្ធទាំងអស់នៅក្នុងគណៈកម្មការទន្លេមេគង្គប្រោឲ្យអស់បញ្ញាញាណចំណេះចេះដឹងទាំងអស់ពេលនេះហើយគឺថាយើងត្រូវចូលរួមហើយមានមតិដើម្បីធានាទៅលើបច្ចេកទេសការយល់ដឹងរបស់យើងណាដើម្បីធានាថាទំនប់ដែលធ្វើហើយហ្នឹងតែខូចហើយគ្មានកែប្របាក់កែណាដូច្នេះហើយជួយឲ្យហើយយកបល់ជួយជ្រែងពីព្រោះការងារហ្នឹងគឺការអភិវឌ្ឍมันមានមកដែរចឹងតែយើងចង់ឲ្យធានានិរន្តរភាព
ta pan dang te ba ne ron ra pheap pae than dae jeung no prateh khang krom ang tuli ve kong nai khnung omlong pel panjia ka sang song tumnop Xayabury chea banor ason ni neak chomnieng mok pi sthaban pyeak puan nei prateh Cambodia ban sna teu phiki lao neu lekhan muoy chomnuon doch chea aoy thveu ka saksa ban thaem neu bachaikateh khnung ka kat ban thoy ka prae pruol thiet tak choran tak ning paraman dai labab saksa ning vie damlai lomat leu phol pas poal parithan chlong daen bangko lekhana aoy mantrei chomnieng Cambodia ban chou ruom chomnai khnung ka anuvat phaen ka krup krong parithan chlong daen នឹង ពិចារណា ទៅ លើ យន្តការ ចែក រំលែក ផល ប្រយោជន៍ ដូច ជា ការ ផ្ដល់ មូលនិធិ សង្គម ដល់ ប្រទេស ដែល រង នៅ ផល ប៉ះពាល់ ដោយ សារ ការ សាង សង់ ទំនប់ នេះ លោក ស្រី ពេញមិត្ត ទូរទស្សន៍ សិកជន ជា ទី មេត្រី កន្លង ទៅ នេះ គណៈ រដ្ឋ មន្ត្រី បាន សម្រេច ឲ្យ អនុវត្ត ច្បាប់ ស្តី ពី កាតព្វកិច្ច យោធា ក៏ ប៉ុន្តែ ដោយ ចូល លើ គោលការណ៍ ស្ម័គ្រ ចិត្ត ដូច្នេះ នៅ ក្នុង សប្តាហ៍ នេះ យើង ខ្ញុំ សូម អញ្ជើញ លោក លោក ស្រី តាម ដាន បទ សម្ភាសន៍ របស់ ខ្ញុំ បាទ ជំវិញ ការ អនុវត្ត ច្បាប់ ស្តី ពី កាតព្វកិច្ច យោធា ក្នុង បទ បញ្ញត្តិ ទូទៅ នៅ ច្បាប់ នេះ គេ បាន ចែង យ៉ាង ច្បាស់ ថា កាតព្វកិច្ច យោធា គឺ ជា ករណី កិច្ច ចាំបាច់ និង ជា កិត្តិយស ដ៏ ឧត្តម របស់ ប្រជា ពលរដ្ឋ នៅ ប្រទេស កម្ពុជា ហើយ កាតព្វកិច្ច យោធា នេះ ក៏ ជា មូលដ្ឋាន គ្រឹះ នៃ ប្រភព កសាង កម្លាំង សម្រាប់ វិស័យ ការពារ ជាតិ នឹង ការ អភិវឌ្ឍ កាយ សម្បត្តិ ដែល តម្រូវ ជា តម្រូវ ការ ចាំបាច់ របស់ ប្រទេស ជាតិ ផង ដែរ ខ្ញុំ គិត យល់ ឃើញ ថា គួរ ឲ្យ មាន កាតព្វកិច្ច យោធា នឹង អនុវត្ត តាម ផ្លូវ ច្បាប់ ពិត ប្រាកដ ក៏ប៉ុន្តែ ទាំង អស់ នេះ វា អាស្រ័យ ទៅ លើ គម្រោង ថវិកា ជាតិ កញ្ចប់ ថវិកា ជាតិ តែ យើង អាច ចំណូល និង ចំណាយ នឹង អាច ទ្រ ទ្រង់ ឲ្យ គ្រប់ គ្រាន់ ដែរ ឬ ទេ ទាំង អស់ នេះ ត្រូវ ពិនិត្យ មើល ឲ្យ បាន ល្អិត ល្អន់ តើ យើង អាច ធ្វើ ទៅ រួច ឬ ក៏ ក៏ប៉ុន្តែ ចំពោះ យើង ខ្ញុំ យើង យល់ ថា គួរ តែ មាន ភារកិច្ច និង កាតព្វកិច្ច នេះ ត្រូវ តែ អនុវត្ត បាទ យើង ត្រូវ មាន តបគ្រប់ គ្រប់ គ្រាន់ ដើម្បី ការពារ មាតុភូមិ របស់ ខ្លួន យើង មិន ខ្លាច ណា ចោត ប្រកាន របៀប ណា ទេ អានេះ យើង អត់ មាន ទៅ ឈាន ពី ណា ទេ យើង រៀប ចំ ធ្វើ យ៉ាង ម៉េច ឲ្យ ទៅ កង តប យើង មាន អ្វី ទាំង អស់ ដែល គេ មាន អី យើង មាន នោះ តែ ប៉ុណ្្នឹង ទេ ចឹង បាន ថា មិន មែន ដល់ ពេល ឲ្យ សៀម នេះ ហើយ នៅ ទេ ព្រោះ ថា ព្រោះ ច្បាប់ យើង យើង មាន តាំង 2006 2008 ពំឲ្យ 5 ដល់ 10 កក្កដា 2008 បាន សៀម រំលោភ ឈាន ពាន នៅ តំបន់ ប្រាសាទ ព្រះវិហារ ណា អញ្ចឹង និយាយ ធ្វើ មុន 2 ឆ្នាំ នោះ ដោយ សារ មាន បញ្ហា តឹង តែង នៅ តាម ព្រំដែន ដល់ ពេល យើង យក ច្បាប់ ដែល មាន ហើយ ក៏ តែ មិន ដែល អនុវត្ត សោះ យក មក អនុវត្ត ពេល នេះ ធ្វើ ឲ្យ យុវជន យុវនារី ក៏ លោក មាន ការ អល់ ឯក ខ្លាំង មែន តែន ដូច្នេះ យើង យល់ ឃើញ ថា គួរ ពិចារណា បាន ច្បាស់ លាស់ មែន តែន ហើយ ផ្សព្វផ្សាយ រឿង នេះ បាន ពិត ប្រាកដ បាទ ក្នុង នាម ជា យុវជន និង យុវនារី គួរ ណាស់ តែ ឲ្យ បាន ដឹង បាន លឺ ក្នុង ការ ហាត់ វឹក វើន ក្នុង ការ ការ ពារ ជាតិ ការ ពារ ទឹកដី ផង ហើយ ឆ្លៀត ឱកាស នោះ នៅ ក្នុង ប្រទេស គេ មួយ ចំនួន គេ តែង តែ អប់រំ អប់រំ ផ្លូវ ច្បាប់ ផង អប់រំ ការ អនុវត្ត ច្បាប់ ផង គេ យក ឱកាស នោះ ដើម្បី អប់រំ បាន ច្រើន មែន តែន តាម ផ្នែក យោធា ផង តាម ផ្នែក ស៊ីវិល ផង ឲ្យ ដឹង ពី ច្បាប់ ចរាចរណ៍ ឲ្យ ដឹង ពី ការ ប្រះចាក់ គ្រឿង ញៀន ឲ្យ ដឹង ពី រឿង ហេតុ ផ្សេង ផ្សេង ច្រើន ណា ពី ព្រោះ រយៈ ពេល ដែល ទៅ ចូល រួម ដើម្បី ធ្វើ បំពេញ កាតព្វកិច្ច របស់ ខ្លួន ក្នុង នាម ជា យុវជន យុវនារី ហ្នឹង គឺ ជា ឱកាស មួយ ដែល បាន ទទួល ការ អប់រំ បាន ច្រើន បាទ បន្ទាប់ ពី នេះ យើង ខ្ញុំ សូម អញ្ជើញ លោក ស្រី តាប់ ដាន ចំណាប់ អារម្មណ៍ របស់ កម្មវិធី យើង ដូច តទៅ ប្រមូល មនុស្ស មនី ដើរ ជា ក្បួន វាយ រឹក ខំ ហ៊ាន លើក បដា វាយ កូន ទុំ ស្គរ ផ្អើល អ្នក ផ្សារ បង្អើល មុខ ខ្លា បង្ការ ជំងឺ 3-4 ឆ្នាំ ម្ដង មុខ ខ្លា វាយ លុក ចំឡង មេ រោគ ធ្វើ ឲ្យ ក្មេង ឈឺ គ្រុន ឈាម គំរាម គ្រប់ គ្នា ដឹង លឺ កុំ ទុក ឲ្យ ឈឺ ត្រូវ ចេះ បង្ការ ជំរះ ស្មៅ ព្រៃ គ្រប់ ពីង លុប ធ្លុក កប់ ចោល វត្ថុ ដក់ ទឹក នានា គ្រូ ពេទ្យ តាម ភូមិ អប់រំ ប្រជា ឲ្យ ប្ដូរ កិរិយា នៃ ការ រស់ នៅ កម្មវិធី សមាធិ ប្រចាំ សប្ដាហ៍ មាន ផ្សាយ រៀង រាល់ យប់ ថ្ងៃ អាទិត្យ ក្រោយ កម្មវិធី ព័ត៌មាន និង ផ្សាយ ឡើង វិញ លើក ទី 1 រៀង រាល់ ថ្ងៃ ច័ន្ទ វេលា ម៉ោង 1 រសៀល លើក ទី 2 រៀង រាល់ ម៉ោង 1 ទៀត ភ្លឺ ថ្ងៃ ពុធ លោក អ្នក អាច ទស្សនា គេហទំព័រ និង ចូល រួម បញ្ចេញ មតិ យោបល់ តាម រយៈ SMS, Email និង Facebook ដែល មាន នៅ លើ កញ្ចក់ ទូរទស្សន៍ ស្រាប់
លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv